ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពោលនំអរំពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជ័យតារាសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសែដល់ល្បីឈ្មោះដោយលោកគ្រូដងដៃលិន ដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុកចំនួន3ដងរួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅការមើលទិសបេះដូងរួចក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរួចនេះគឺថ្ងៃសុក្រនេះនៅបានសុក្រនិងជោគជ័យនៅខាងទិសពីរយប់បើមើលទិសបេះដូងស្លាប
េសាចំពោះការមើលតាមក្បួនកក្របាតយិងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃសុខនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមាន់រងាវទៅដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោង04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោងកក្របាតជាម៉ោងអន្តរាយមានន័យថាធ្វើចំនួនរកស៊ីជួញដូរផ្សេងផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលៀបអ្វីហើយក៏មិនជួបគ្រោះថ្នាក់អ្វីដែរនៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង02មានន័យថាជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬការធ្វើចំនួនផ្សេងផ្សេងមិនល្អឡើយគឺជាគ្រោះកាចជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបាទធ្វើដំណើរគួរប្រុងប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតនៅក្នុងចន្លោះម៉ោងនេះបាទនៅថ្ងៃសុខនេះសូមធ្វើការបួងសួងឲ្យក្លាជាថ្ងៃលៀនគ្រោះចង្រៃសត្រូវប្រែក្លាជាមិត្តនិងទៅជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរសីឆ្នាំទាំង12ជាមួយ30 TV ឆ្នាំនេះខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនំលៀបអបរាចិញ្ចឹមមានលៀបមានជ័យណាស់មានមនុស្សនេះជាច្រើននំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកទៅដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ27និងលេខ49សូមខមមិនលេខ999យកលៀបសវត្តអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចោហោហេចំពោះអស់លោកអ្នកដែលកាត់ឆ្នាំជូតនៅថ្ងៃនេះដួងរិស័យងើបឡើងវិញដូចនេះជាពេលវេលាល្អសម្រាប់លោកអ្នកអាចសម្រុកការងារបានពេញទីពីព្រោះថាផលល្អៗនោះគឺកំពុងរង់ចាំលោកអ្នកជានិច្ចសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមិនថាជួញទីចិត្តឆ្ងាយក្តីមិនមានអ្វីមករាំងស្ទះតាមយាយីឡើយគឺអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងគួរជាទីពេញចិត្តចំណែកឯរឿងស្នេហារវាងប្រុសនិងស្រីក្រមុំនិងកំឡោះនោះក៏មិនមានអ្វីជាបញ្ហាចោទនាំឲ្យមានភាពមងសៅក្នុងចិត្តទេគឺនៅក្នុងថ្ងៃនេះអ្នកអាចទទួលបានមនុស្សស្រឡាញ់ថែមទៀតក៏ថាបានឆ្នាំឆ្លូវគោមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្រំម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលៀបសំណាងគឺលេខ1និងលេខ49
Som kaman lek meroy hok sepramai yuk liap semat api jun. Nek rung tengani nang bertian semat maha sithai, min liap min jai, min lo jo ho hea, jempua lok nek dekat jenam celau. Nek tengani damna jiwa terbang lok nek man loo prasate, meloh hai jo pejat panjaha ka da play cengai bentik, piput hangi teturung kruh jalan jeng sop mui dong. Semrap lok nek jenek bekop mokroborok si jun do weng, គេជួបបញ្ហាលំបាកខ្លះៗក្នុងការរកផលចំណូលហើយពិសេសលោកអ្នកអាចជួបក្រុមមនុស្សបង្កបញ្ហាណាមួយផងដូចនេះចូលចេះធ្វើចិត្តឲ្យត្រជាក់មិនត្រូវប្រើកំហឹងទល់កំហល់បានឡើយប្រយ័ត្នរឿងតូចខ្លាចជារឿងធំវិញចំពោះសេចក្តីស្នេហាកំឡោះក្រុមមុំបើសិនជាមានចំនួនវិវាទហើយមិនកាត់គូដោះស្រាយឲ្យទាន់ពេលប្រយ័ត្នឈានដល់ការបែកបាក់ ឆ្នាំខាខ្លានំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឆ្នះអស់មាសស្រ្តីបើប្រាថ្នាអ្វីនោះគឺតែបានសម្រេចនឹងអនាគតបានក្លាយជាសិទ្ធិខាប៉ដីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងក្រហមលេខនៃលៀបសំណាងគឺលេខខ្សែ 5 ស្មិតមហាសិទ្ធិមានលៀបមានជ័យមានលោចូហៀចំពោះឲ្យលោកអ្នកដែលកើតឆ្នាំខាលនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺតែងផ្លូវថ្លានិងជួបតែក្តីសោមនោះច្រើនលោកអ្នកអាចសម្រុកការងារបានយ៉ាងពេញដៃពេញជើងពីព្រោះថាផលជាផ្លែផ្កានោះគឺតែងហត់មកវិញជានិច្ចចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញគឺតែងអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគោជាទីពេញចិត្ត ការធ្វើដំណើរឆ្ងាយជិតជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រុមមានភាពអាមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចឆ្នាំថោះទន្សាយមាសសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានកំណត់ផ្លូវថ្លាហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលេខសំណាងគឺម៉ោង 7 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលេខសំណាងគឺពណ៌ទឹកក្រូចនិងស លេខនៃលេខសំណាងគឺលេខ 79 និងលេខ 80 9សូមកំមិនលេខ989យកលៀបសម្បត្តិអមមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោចូហូហៀចំពោះលោកអ្នកដែលកើតឆ្នាំថោះក្នុងថ្ងៃនេះជួនចិត្តល្អជាងជួនឆ្ងាយព្រោះការចេញដើរផ្លូវឆ្ងាយបើមិនបានជួបនឹងគ្រោះអាក្រក់អាក្រក់ទេ ក៏នឹងបានត្រឹមតែបាត់ដៃទៅទេមកវិញផងចំណែកបញ្ហាលុយកាក់វិញមិនត្រូវចំណាយហួសពីលទ្ធភាពទេព្រោះនឹងធ្វើឲ្យអ្នកត្រូវប្រឈមមុខជាមួយវិបត្តិហិរញ្ញវត្ថុក្រៅពីនេះលោកអ្នកមិនត្រូវយកខ្លួនទៅធានារឿងរបស់អ្នកដទៃឡើយប្រយ័ត្នធ្វើគុណបានទោះនឹងអាចជាប់ពាក់ព័ន្ធក្នុងបាត់ល្មើសផ្សេងៗទៀតផងចំពោះមនុស្សសញ្ចេតនាគូស្នេហ៍ក្នុងខែនេះវិញប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលអាចធ្វើឲ្យ
ចំពោះលោកអ្នកដែលកាត់ឆ្នាំរោង នៅថ្ងៃនេះលោកកាក់អបប្រសើរណាស់មានបន្ថែមខ្ទង់ចំណោទច្រើនទៀតផងដូច្នេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារដឹងរស្មីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយមួយគ្រាន់បំពេញបំពង់ផងដែរចំណែកការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាស្នេហាកំ
sumnang kư pò kru hòm nâng sò. Lêch nè lêp sumnang kư lêch mập hay mùi nâng lêch 97. Sôm kamen lêch 198 dược lêp sammat api chun. Nâng vật tiên sammat maha sĩ thấy, miên lêp miên cháy, miên lôi chô hô hí, chôm pù ô lộp nè đại kà chân á mà sành.
នៅថ្ងៃនេះការងារលោកអ្នកមានការប្រែប្រួលប្រថុយញឹកដែលធ្វើឲ្យអ្នកបាត់បានសឹងមិនទាន់ផងលោកអ្នកត្រូវនឹងណោហើយព្យាយាមរកវិធីដោះស្រាយឲ្យបានទើបមិនបន្សល់ទុកលំបាកទៅថ្ងៃក្រោយសម្រាប់អ្នកប្រកបមុខរបរលោកស៊ីជួយដូននៅពេលនេះលោកអ្នកជួបបញ្ហាសត់សោយអតិថិជនអាចផលកម្រៃទៀតសោតអ្នកខ្លះរកបង្គ្រប់ឆ្នាំបាយសឹងមិនក្រាន់ផង បញ្ហាលុយកាក់វិញនោះបានមានប្រាក់ហើយកំដឹងតែទុកគូរៀនវិធីចំណាយឲ្យមានប្រសិទ្ធភាពនិងសមហេតុផលការធ្វើដំណើរទីជិតឆ្ងាយជួបតែរឿងរ៉ាវមិនសូវល្អនិងមានបញ្ហាច្រើនក៏បីមានការប្រយ័ត្នប្រយែងផងចំណែកមនោសញ្ចេតនាស្នេហាប្រុសស្រីមានការបែកខ្នងដាក់គ្នាច្រើនដោយសារតែភាពប្រជាប្រចាំកំពុងចូលលុកលុយ ឆ្នាំមីសេះមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុយធំហើយបើប្រាថ្នាអ្វីនោះគឺតែបានសម្រេចជានិច្ចម៉ងនៃលេបសំណាងគឺម៉ងប្រាំមួយព្រឹកដល់ម៉ងប្រាំបីយប់ពណ៌នៃលេបសំណាងគឺពណ៌សនិងក្រហមលេខនៃលេបសំណាងគឺលេខ15និងលេខ66សូមកមិនលេខ168យកលេបសម្បត្តិទេវតាទ្រព្យ នឹងប្រទៀនសមិទ្ធមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមកមីរាល់កិច្ចការងារដែលលោកអ្នកបងប្រាថ្នានៅក្នុងថ្ងៃនេះគឺតែងទទួលបានផលសម្រេចនិងរមែងបានជោគជ័យនិងរឿងល្អជានិច្ចគ្មានឧបសគ្គអ្វីមករារាំងធ្វើឲ្យលោកអ្នកមានការលំបាកនោះឡើយបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺអាចប្រមូលផលចំណេញត្រឡប់មកផ្ទះវិញយ៉ាងគួរជាទីពេញចិត្ត នឹងបច្ចង់ចរចារឿងតំណែងអ្វីមួយផងគឺតែងអាចសម្រេចចប់ចុងចប់ដើមដោយក៏បំណងចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមដូចសមួយដងទេចំពោះមនោសញ្ចេតនាស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អពេលដូចជាទឹកនិងត្រីនិរដូវខែវស្សាឆ្នាំមកមេប្រពៃមាសនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ ម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ59សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមកម៉ែ នៅថ្ងៃនេះបើទោះបីជាមានការប៉ះទង្គិចទៅលើអ្វីមួយក៏ដោយគឺតែងហត់ផលល្អមកវិញគ្រាន់តែទីក៏ដៅដែរចំពោះការបំពេញការងារគឺមានលក្ខណៈពេញដៃពេញជើងនិងតែងជោគជ័យត្រឡប់មកវិញផងសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានភាពកក់ក្តៅល្អគួរសមណាស់ទាំងការជួយទីជិតឆ្ងាយគឺអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញដោយក៏បំណង រីឯបញ្ហាស្នេហាកំឡោះក្រមុំមនោសញ្ចេតនាសក់អង្គើជាមួយគ្នាបន្តិចដូច្នេះត្រូវលេខពេលសម្រាប់គ្នាឲ្យបានច្រើនជាងមុនឆ្នាំវកស្វានាំលៀបនាំជ័យនាំសុភមង្គលរីស័យខ្ពស់ណាស់ប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុតស្រមម៉ងនៃលៀបសំណាងគឺម៉ង6ព្រឹកដល់ម៉ង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ96 សូមកមិនលេខ9កាន់93យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំវកនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺតែងភ្លឺថ្លានិងជួបតែក្តីសំណោះច្រើនលោកអ្នកអាចសម្រុកការងារបានយ៉ាងពេញដៃពេញជើងពីព្រោះថាផលជាផ្លែផ្កានោះគឺតែងហុចមកវិញជានិច្ច ចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺតែងអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគូជាទីពេញចិត្តការធ្វើដំណើរឆ្ងាយជិតជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចឆ្នាំរកាមួយនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្រមនិងយសស័ក្តិខ្ពង់ខ្ពស់ ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងក្រហមលេខនៃលៀបសំណាងគឺលេខ21និងលេខ93សូមខមមិនលេខ86យកលៀបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកា ការងារលោកអ្នកនៅក្នុងថ្ងៃនេះបានចង់ជោគជ័យត្រូវប្រមូលផ្ដុំកម្លាំងកាយចិត្តខំប្រឹងប្រែងឲ្យបានច្រើនជាងមុនកុំដោយសារតែផលប្រយោជន៍ចំពោះមុខធ្វើឲ្យខកខានឱកាសធំទៅថ្ងៃក្រោយ
ចំណែកលុយកាក់ការចាយវាត្រូវផ្អែកលើប្រាក់ចំណូលរបស់ខ្លួនកុំខ្ជះខ្ជាយពេកសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញនៅពេលនេះការជួនតិចតិចឆ្ងាយវិញពុំសូវខុសប្រសើរឡើយគួរមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះមានតែក្រុមមនុស្សចាំប្រមរំលំដោយក្តីឈ្នានីសចំណែកឯមនុស្សសេចក្តីណាមានការយល់ច្រឡំបន្តិចបន្តួចបណ្ដាលឲ្យតានតឹងជ្រុបប្រកែកគ្នា ឆ្នាំចោះសំណក់នោមលៀបជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងគឺតែងសម្រេចរាល់ក្តីបំណងមកនៅលៀបសំណាងគឺមក5ព្រឹកដល់មក6ល្ងាចពណ៌នៅលៀបសំណាងគឺពណ៌សនិងក្រហមលេខនៅលៀបសំណាងគឺលេខ96និងលេខ78សូមខមមិនលេខ106យកលៀបសម្បត្តិអភិជនលុយស្លុកស្លំ នឹងប្រទីនសមត្ថមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហេចំពោះអលោកអ្នកដែលកាត់ឆ្នាំចងនៅថ្ងៃនេះដោយសារយីអនឡាញកំពុងជាប់មករហូតដូចនេះប្រោតផលល្អសម្រាប់លោកអ្នកចងបំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រសើរគួរសមសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបច្ចង់ចេញធ្វើចំនួនទីជិតឆ្ងាយគឺផលកម្រៃហួចមកវិញគួរសមផងប៉ុន្តែយ៉ាងណាលុយ កាន់ណេដៃមិនសូវជាប់ទេគឺតែងហូតលេចេញទៅវិញអស់អស់ពុំឃើញសេះសល់ឡើយការធ្វើដំណើរទីជិតឆ្ងាយជួបសក្តិសុខសែមសានទាំងពេលទឹកនិងត្រឡប់មកវិញរីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំបាត់ចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជួបគូព្រេងពិតហូចសក្តិប្រាថ្នាឆ្នាំគល់ជ្រូកមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លាហើយប្រាថ្នាអ្វីគឺតែងបានសម្រេចជានិច្ច បាទធ្វើការទុច្ធធំវិញនោះមានតែអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងមកនៅលេបសំណាងគឺមកបួនព្រឹកដល់មកប្រាំពីរល្ងាចពណ៌នៅលេបសំណាងគឺពណ៌ក្រហមនិងបៃតងលេខនៅលេបសំណាងគឺលេខ78និងលេខ83សូមខមមិនលេខ8893យកលេបសមិទ្ធសំពើលួងនិងប្រទានសមិទ្ធមហាសិទ្ធិមានលេបមានជ័យមានលុយចោហោហេចំពោះអស់លោកអ្នកដែលកាត់ឆ្នាំគល់ ការងាររកស៊ីជញ្ដោនៅតែកកកបឡដដាទេក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយគឺត្រូវញាប់ដៃញាប់ជើងបន្តិចព្រោះឱកាសល្អមិនមានច្រើនតទៅទៀតឡើយហើយក៏មិនត្រូវមានចិត្តស្ទាក់ស្ទើរផងដែរក្នុងថ្ងៃនេះដែរលោកអ្នកក៏ជាមនុស្សពូកែខាងសម្ដែងវហាខ្លាំងក្លាម្នាក់ដែរព្រោះបើទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏តែមានគេចូលចិត្តស្ដាប់និងត្រង់ត្រាប់ធួតតាបង្កប់បញ្ជាទៀតផងក្រៅពីនេះបើលោកអ្នកមាន
ទិសងំលៀបសម្រាប់លោកអ្នកនៅក្នុងថ្ងៃនេះគឺទីខាងត្បូងប្រយ័ត្នទីខាងលិចបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះ សូមអរអស់លោកអ្នកដែលកំពុងទស្សនានិងចុចសាប់ស្ក្រាយជួបតែលាភសំណាងគ្រប់ធនយុសៈនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុកសាធុកចំនួន3ដងនិងធ្វើការសែចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទសាមសិទ្ធិវីក៏សូមអរគុណសូមជម្រាបលា